ាស្ងៀជនជាទីគោរពរដ្ឋមន្ត្រីការបរទេសចិននឹងបំពេញទស្សនកិច្ចទៅកាន់មីយ៉ាន់ម៉ានៅថ្ងៃអង្គារសប្តាហ៍នេះគូបញ្ជាក់ថាបន្ទាប់ពីបំពេញទស្សនកិច្ចនៅមីយ៉ាន់ម៉ារួចរាល់ហើយនោះលោករដ្ឋមន្ត្រីការបរទេសចិននឹងបន្តដំណើរទៅកាន់ប្រទេសឥណ្ឌាដើម្បីចូលរួមកិច្ចប្រជុំរវាងក្រុមរដ្ឋមន្ត្រីការបរទេសរបស់អង្គការកិច្ចសហប្រតិបត្តិការសិង្ហៃថែមទៀតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី2ខែឧសភាឆ្នាំ2023ទីក្រុងប៉េកាំងបានឲ្យដឹងថានៅថ្ងៃអង្គាររដ្ឋមន្ត្រីការបរទេសចិនលោកឈិនកាងនឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសមីយ៉ាន់ម៉ានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអង្គារទី2ខែឧសភាឆ្នាំ2023ក្រសួងការបរទេសចិនបានឲ្យដឹងថានៅថ្ងៃអង្គារលោកឈិនបានធ្វើដំណើរទៅដល់តំបន់ព្រំប្រទល់ចិនមីយ៉ាន់ម៉ាហើយបានអំពាវនាវឲ្យបង្កើនចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្ទាប់ពីបំពេញស្នាក់កិច្ចនៅមីយ៉ាន់ម៉ារួចរាល់ហើយនោះលោករដ្ឋមន្ត្រីការបរទេសចិននឹងបន្តដំណើរទៅកាន់ប្រទេសឥណ្ឌាដើម្បីចូលរួមកិច្ចប្រជុំរវាងក្រុមរដ្ឋមន្ត្រីការបរទេសរបស់អង្គការកិច្ចសហប្រតិបត្តិការសិង្ហៃហៅកាត់ SCO ថែមទៀតលោកវ៉ាងយីដែលជារដ្ឋមន្ត្រីការបរទេសចិនមុនលោកឈិនធ្លាប់បានទៅបំពេញទស្សនកិច្ចនៅមីយ៉ាន់ម៉ាកាលពីខែកក្កដាឆ្នាំ2022ហើយបានជួបជាមួយសមាភិកមីយ៉ាន់ម៉ារបស់លោកប៉ុន្តែមិនបានជួបជាមួយប្រមុខរដ្ឋអភិបាលយុធិឡៃរីឯការពីខែធ្នូឆ្នាំដដែលចិនបានតែងតាំងបេសកជនពិសេសប្រចាំមីយ៉ាន់ម៉ាដែលបានជួបមេដឹកនាំរបបសឹកលោកមីនអងឡាំងចំនួន2លើកហើយក៏បានជួបជាមួយមេដឹកនាំនៃក្រុមប្រដាប់អាវុធជនជាតិភាគតិចមីយ៉ាន់ម៉ាផងដែរគូបញ្ជាក់ថាមីយ៉ាន់ម៉ាត្រូវបានញោមញីដោយអំពើហិង្សានិងភាពវឹកវរចាប់តាំងពីយុធិបានធ្វើរដ្ឋប្រហារផ្តួលរំលំរដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអងសានស៊ូជីកាលពីខែកុម្ភៈឆ្នាំ2021ចិនដែលជាសម្ព័ន្ធមិត្តនឹងជាអ្នកគ្រប់គ្រងសពាវុធដ៏សំខាន់មួយរបស់មីយ៉ាន់ម៉ាបានបដិសេធចូលរួមជាមួយអន្តរជាតិក្នុងការកោតទោសរដ្ឋប្រហារយុធានោះ